មានរឿងអីមិនបានសោះរត់ចេញមកចឹងបែបនេះ កាយខ្ញុំមានរឿងត្រូវប្រាប់កាយណាហើយបើសិនជាខ្ញុំប្រាប់ហើយកាយចង់ខឹងខ្ញុំឬក៏ចង់ធ្វើអីខ្ញុំក៏ខ្ញុំអត់ថាអីដែរតែរឿងមួយហ្នឹងខ្ញុំត្រូវតែប្រាប់កាយបានដឹង មានរឿងអីនេះជា serious ដល់ហើយធម្មតាធម្មតាមានរឿងអីចង់ប្រាប់ គឺខ្ញុំជាអ្នកបុកយាយបបកាយកាលពី5ឆ្នាំមុនខ្ញុំអត់មានចេតនាទេដោយសារតែខ្ញុំគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានហើយសូម្បីតែជូនគាត់ទៅពេទ្យក៏អត់ទៀតខ្ញុំពិតជាសោកស្ដាយណាស់កាយខ្ញុំសុំទោសណា ប្រហែលមកពីអញ្ចឹងហើយទៅវាសនាមិនដឹងឲ្យបែឌីណៃមកជួបខ្ញុំមិនឡានបុកស្លាប់ដូចអ្នកមុនមុនតាមប៉ិតមកពីអញ្ចឹងសោះ អឺអញ្ចឹងបានន័យថាកាយអត់កាច់កខ្ញុំទេអា ទោះខ្ញុំកាច់កឯងក៏យើងខ្ញុំមិនអាចដើរវិញបានធម្មតាដែរ អឺអញ្ចឹងសម្រាប់ថាម៉េចទៅ ចង់ដឹងទៅជួបយាយខ្ញុំសិនណា ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។